บาทกระบนังจะเรียบซัวปกไม้บองปอนบ่าย้ำอ่ะบ่านังไงเมาเพลมคือบานนี่บ่าประเภทจุ่มขนาดปะเตามวยเพลมบาทนังไงต่อจังตื้อทางไงนังบะเฮย้อยบาทนังไงเมาเพลมบานเพลมปกไม้บองปอนเอ้ยบาทนังไงนี่สะอาดอ่ะบ่านี่ปกไม้บองปอนเคยnhéขนาดปะเตาบ่าเมื่อแหละขณะตายสาบันตายมึงบ่าอับแปะบ่านายแปะนี่ไงบ่าสะอาดนะพวกมาของโอนบ่าเอ็มใส่มองบ่านี่กัดในcungนี่mấy nhỉ bàกัดในcungนี่mấy nhá bà khổ đi mấy nhỉ là con đào ve sủa lắm bà như vậy hay nhá mơ tơi bà màu plem bàn plem mấy bà plem bàn plem ai hay nhá bông mai không có chị hay nhá bà nè ngay có chị hay mùi ấy bọc mai không có đấy bà là ngày bong bong cho rôm tua sườn na bà chui bắt đầu chỉ lăng chặt oi phong bà là ngày tua hotอย่างnaก็ได้bà có hồ video tua bay bàn sàn sàn đấy có thời tầm miền video thọt chun bọc mai bong ôn tua sườn na bắt to bà là ngày xôm tập chặt là ngày bọc mai bong ônទាំងអស់គ្នាជួយ like ជួយ share ម្នាក់មួយផងបាទអរគុណច្រើនបាទជម្រាបលាបាទជួបគ្នាវីដេអូក្រោយបន្តទៀតបាទបាយបាយជម្រាបលាបាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបាទមកដល់ព្រៃឫស្សីទៀតហើយបាទហ្នឹងហើយថ្ងៃនេះហេងគួសមដែរបាទហ្នឹងហើយក៏ប្រទះនៅប្រភេទជុំបាទប្រភេទជុំដើមបាទជុំដើមเป็นលក្ខណៈដូចជាតៃសាហើយបាទពុកម៉ែបងប្អូនគល់នោះអត់ធំហ្មងដែរតូចដែរបាទភេទជុំដើមហ្នឹងហើយគុំនេះគឺព្រៅហ្នឹងហើយត្រូវគេដុតបាទដុតឆេះនឹងខែប្រាំងគេចេះដុតចឹងណាបាទខាងលើនោះយ៉ាងតំណងបាទតំណងណានេះមកមើលពីខាងនេះវិញថតពីគុំដែលត្រូវភ្លើងឆេះបន្តិចទៅពុកម៉ែបងប្អូនឆេះប្រហែលជាគេទៅដុតដែរមើលទៅពងតាមមើលទៀតដែរគ្រាន់លោមានប្រភេទអ្វីពិសេសបាទព្រោះចំណុចដែលមានភ្លើងឆេះបើសិនជាមានរបស់ច្រើនល្អបាទដូចជាអត់មានឃើញអីទេបាទនេះដើមបាទដើមជុំរោលឆេះអស់ហើយនៅតែចិត្តឡើងចិត្តជុំអត់អីឡើងចិត្តជុំអត់អីបាទយ៉ាងនៅក្នុងតែចឹងទៅបាទលូកដៃបាទអរគុណច្រើនពុកម៉ែបងប្អូនហ្នឹងហើយចាំមើលបានជួបអីពិសេសទៀតបាទនឹងថតដល់ពុកម៉ែបងប្អូនទស្សនាបន្តទៀតបាទចឹងអរគុណច្រើនពុកម៉ែបងប្អូនបាយបាយ